ស្នាប់ហើយពិតជាអណិតណាស់ស៊ូស្លាប់ម្ចៅគ្នាក៏នេនតូវសេហាខ្វះលោកពុកហ៊ុនសារ៉ាត់មិនបានហើយដាក់ជាសនួរសុខតាអាត្មាខុសអីបានជាអាត្មារកដីសុខឃើញហើយតើបែបជាមកបំផៃម្បាក់អាត្មាតើខ្ញុំសั่งໄວ້ខុសទៅគុំទៅចៅខ្ញុំពុកហ៊ុនសារ៉ាត់នេះគឺជាសម្ដីចောင်းបង្ហាញពីការនឹករលឹកនិងការដែលមិនអាចបំផៃបានលោកគ្រូហ៊ុនសារ៉ាត់ជាមួយនឹងនេនតូវសេហាដែលក្រុមខ្ញុំប្រកាសជាបានដូចច្បាស់ហើយ nên tô sai ha បានចាត់ទុកលោកគ្រូអ៊ុនសរ at ថាជាឪពុកទី2ហើយក្នុងនោះបន្ទាប់ពីមានការរិះគន់ទៅលើលោកគ្រូអ៊ុនសរ at ថាយកនេនសៃហាមកធ្វើអាជីពកម្មលោកគ្រូអ៊ុនសរ at ហាក់បង្ហាញនឹងការបាក់ទឹកចិត្តយ៉ាងខ្លាំងដោយមិនអាចបន្តបេសកកម្មនឹងការថតផុសបង្ហោះរូបនេនតូសៃហាបន្តទៅទៀតបើតាមភ័យរបស់នេនតូសៃហាបានលើកឡើងចំចាំថាយើងមិនអាចវិលតម្លៃ ថាពុកអ៊ុនស្រាត់យកកូននិនសិហាមកធ្វើអាជីវកម្មនេះខ្ញុំសូមសំណពរក្រសួងធម្មការជួយផ្តល់អនុសាសលើកទឹកចិត្តជំរុញឲ្យលោកអ៊ុនស្រាត់បន្តផ្សព្វផ្សាយជួយដល់និនទៅសិហាក្នុងការបម្រើពុទ្ធសាសនារឿងនេះបានធ្វើឲ្យមានការជចេកវេនិច្ឆិខ្លាំងដោយលើកទឹកចិត្តឲ្យលោកគ្រូអ៊ុនស្រាត់បន្តបេសកកម្មគង់ខ្វល់ទៅនឹងសម្ដីមនុស្សអត់ខួរដែលចេះតែនិយាយក្នុងន័យជន់ប្រលិចកដិតទួយ ដែលក្នុងនោះអ្នកខ្លះថាលោកគ្រូធ្វើបានអល្អហើយបើលោកគ្រូមិនថតបន្តគឺញាតញោមស្ដាយណាស់ដែលមិនបានឃើញវីដេអូរបស់លោកកូនសីហាឬអអ្នកខ្លះទៀតបានលើកឡើងដោយអ្នកស្រណោះថាខ្ញុំមិនបានជួបលោកកូនផ្ទាល់មើលតែវីដេអូគ្រប់សកម្មភាពលោកកូនក៏មានចិត្តអាណិតស្រឡាញ់លោកកូនអាយុលោកកូនប៉ុណ្ណេះត្រូវការភាពកក់ក្ដៅពីឪពុកម្ដាយទោះបីជានេនប៊ូសក៏លោកនេនតាតោលនៅខ្វះភាពកក់ក្ដៅដដែលបានលោកគ្រូជាអូវ លោកកូនមានភាពកក់ក្ដៅច្រើនហើយលោកគ្រូគុំតខ្វល់និងសំដីអត្តប្រយោជន៍របស់មនុស្សមួយចំនួនបងប្អូនខ្លះបានលើកទឹកចិត្តទៅដល់លោកគ្រូថាលោកគ្រូធ្វើកម្មវិធីបន្តទៀតទៅដើម្បីជួយសម្រេចក្តីបំណងប្រាថ្នារបស់កូននេនដែលចង់កសាងប្រវិហារឲ្យបានរីករលរគុំខ្វល់អ្នកចាំទៅអីលោកគ្រូជាមនុស្សដំបូងដែលបានជួយលោកនេនដូចនេះលោកគ្រូត្រូវតែបន្តជួយទៀតព្រះអរហន្តគួងតែមានមៀតាមផ្ចាញ់ចុះតម្រ่อมយើងជាមនុស្សធម្មតា មានអ្នកគាំទ្រគ្រូចរណាអ្នកខ្លះបានលើកឡើងថាលោកគ្រូគុំទៅខ្វល់សំដីតាចាំស្គក់នឹងអីបើនិយាយពីគាត់ទៅថាគាត់មិនគ្រប់មនុស្សចាស់តើបើតាមមើលឃើញគឺគាត់អញ្ចឹងមែនដោយសាសនាដែលព្រោះមិនចេះឈប់រួមទាំងរឿងនយោបាយផងដឹងគ្រប់រឿងធ្វើដើម្បីតែលុយតែនឹងបាទប្រិយមិត្តសាធិគ្រប់រាប់អានបាទនេះគឺជាដងចិត្តរបស់និនតោសាហាដែលសំដាយនឹងការសោកស្តាយ កដោជាអស្រណោះនិករលឹកទៅដល់លោកគ្រូអ៊ុនសារាជាខ្លាំងប្រកាសថានឹងចង់បញ្ឈប់សកម្មភាពថតនេនតូចសេហាតទៅទៀតដើម្បីកុំឲ្យមានការថ rang ឋានទៅដល់អ្នកដែលទឹសមួយចំនួនជាពិសេសយើងឃើញហើយអ្នកដែលរិះគុណច្រើនចង្កេះគឺច្រើនតែលោកតាចែមសុកនេះឯងបាទហើយខាងក្នុងនោះយើងឃើញថាមានបងប្អូនជាច្រើនបានសម្ដែង ໃນការຄວមត្រើចង់ឲ្យលោកគ្រូឧស្សាហរ at នឹងបន្តបេសកកម្មរបស់ខ្លួនតទៅទៀតកុំតែគិតពីសេចក្តីអាណិតការនយោបាយរបស់បុគ្គលមួយចំនួនតូចដែលចាំតែឫកគុណចន់ភ្លេចនោះបាន